សួស្តីអ្នកគ្នានេះអ្នកគ្នាឃើញក្បាលវីដេអូចឹងគ្នាយើងថ្ងៃនេះមកបរិយាអ្នកគ្នារបៀបដោះ key data របៀបដោះ key data ហ្នឹងវាមានអីបាក់ទេទៅទៀតខ្ញុំដាក់ចូលហើយហើយមុនដល់មុនដាក់ចូលហ្នឹងគ្នាយើងជួយ subscribe ខ្ញុំហងចឹងកុំដាក់អីយូរពេកខ្ញុំដាក់វីដេអូឲ្យគ្នាយើងមើលប្រហែលទៅមុនដំបូងយើងគ្រាន់តែបើក data យើងមកហើយបន្ទាប់ហើយយើងចុចលេខ2មកគ្នាយើងសាកន្លែងខ្ញុំខ្ញុំមិនប្រើ iPhone ទេខ្ញុំប្រើលើលើ Oppo ចឹងទៅវាមានអីឆ្អល់មកសាប៊ូទេគ្នាយើងខ្ញុំអធិស្ឋានឲ្យគ្នាយើងតែខ្ញុំនឹងប្រាប់លេខទៅឲ្យវាបើកគ្នាយើងខ្ញុំនឹងអឺពណ៌វាចេញពណ៌ខ្ញុំប្រាប់គ្នាយើងគ្នាយើងគ្នាយើងឃើញខ្ញុំចុចតែគ្នាយើងចុចអាពណ៌សហ្នឹងមកគ្នាយើងចុចពណ៌សមកពណ៌សមកគ្នាយើងចុចពណ៌ពណ៌សពណ៌សហើយបន្ទាប់វាចេញចែគ្នាយើងចេញចេញចោលចេញចូលចេញចូលទៅគ្នាយើងអានេះវិញវាចេញចែគ្នាយើងវាចេញគម្រោងបែបចែបើវាចាំមកផ្លែវាចាំផ្លែទៅគ្នាយើង វាបន្ទាប់ហើយវាចេញរករៀងវាចែបើវាចុចចេញរករៀងអញ្ចឹងមានន័យថាយើងអាចដល់បានធម្មតាហើយរបៀបដោះ key ហ្នឹងវាមានអីបាក់ទេគ្នាយើងគ្រាន់តែនិយាយគ្នាយើងឲ្យគ្នាយើងចេះគ្នាយើងចេញចូលចេញចូលតាមទៅគ្នាយើងគ្នាយើងចេញចូលចេញចូលទៅវាត្រូវការចាំ1នាទីត្រូវ2នាទីអីហ្នឹងគ្នាយើងត្រូវឲ្យយើងចាំគ្នាយើងវាឲ្យយើងចាំអញ្ចឹងខ្ញុំសូមកាត់តវីដេអូសិនកុំឲ្យវីដេអូយើងយូរពេកបងតបហើយវាចេញចេះគ្នាយើងអូគ្នាយើងតន់អាគ្នាយើងខ្ញុំភ្លេចប្រាប់គ្នាយើងគ្នាយើងចូលវីដេអូនេះគ្នាយើង subscribe ខ្ញុំហើយនៅបើអត់ទាន់ទេគ្នាយើងជួយ subscribe ខ្ញុំហង follower ខ្ញុំហងហើយបន្ទាប់ហើយវាចេញអារូបសោនេះគ្នាយើងចេញអារូបសោហ្នឹងមកគ្នាយើងចេញអារូបសោហ្នឹងហើយវាចេញវាចេញគម្រប់បែបចេះហឹមគ្នាយើងគាត់ណាចេញគម្រប់បែបអញ្ចឹងវាមានអីបាក់ទេគ្នាយើងគ្នាយើងគាត់ណាចេញថនថាតាមខ្ញុំមកគ្នាយើងគាត់ដាក់ key មកផា key មកគ្នាយើងឃើញអាកន្លែង copy ហ្នឹងគ្នាយើងចុច copy មកហ្នឹងហើយឲ្យគ្នាយើងចូលហ្គេមធម្មតាមកគ្នាយើងហើយគ្នាយើងចង់ចូលគ្រប់យក script អីគ្នាយើងអាចចូលយកបានឬក៏អ្នកគ្នាអាច scan តាមនេះក៏បានដែរឬក៏ខ្ញុំតម្លែកនៅ comment ណាគ្នាយើងគ្រប់យក script ខ្ញុំគ្រប់ខ្ញុំគ្រប់យក script ខ្ញុំបានដូរពេញលេញ100%ហើយគ្នាយើងសារខ្ញុំទីបំផុតបានប្រកាស100%ហើយកុំសិនទៅបែកយូរពេកកាត់តវីដេអូនិយាយខ្ញុំកាត់តវីដេអូហ្នឹងកុំឲ្យវីដេអូយូរយូរពេកបន្ទាប់ហើយយើងចូលហ្គេមយើងគ្រាន់តែបើក data យើងមកហើយយើងគ្រាន់តែបើកដដែលដដែលមកគ្នាយើងគ្នាយើងគ្រាន់តែចុចទៅលើវាមកគឺបានហើយអញ្ចឹងគ្នាយើងអរគុណគ្នាយើងច្រើនមែនតើបានមើលវីដេអូនេះ។